ជំរាបសួរបងប្អូននៅលើបណ្ដាញសង្គម YouTube ទាំងអស់ជាទីរាប់អានថ្ងៃនេះខ្ញុំចង់ចែករំលែកបងប្អូនអំពីរបៀបក្នុងការដំឡើង Mac OS Mojave 10.14.6 នៅលើ MacBook របស់បងប្អូនអញ្ចឹងដើម្បីដំឡើងកម្មវិធីនេះបានសម្ភារៈដែលយើងមានទី1មានកុំព្យូទ័រ MacBook ទី2មាន bootable plus Mac Mojave ហើយទី3គឺមានអ៊ីនធឺណិតយើងជ្រើសរើសរកល្បឿនយ៉ាងតិចក៏12មេដែរដើម្បីឲ្យដំណើរការ boot យើងបានលឿនអញ្ចឹងដើម្បីចំណុចទី1គឺយើងមាន flash នេះគឺទំហំ 8GB ដែលបាន boot រួច boot ចូល flash រួចអូខេអញ្ចឹងយើងយក Mac OS Mojave ដែលមាន version 10.14.6 បានអញ្ចឹងចំណុចទី2នេះគឺយើងនៅលើ keyboard យើងគ្រាន់តែចុច command និងសរ R មកមានន័យថានៅពេលយើង restart កុំព្យូទ័រយើងចុចអានេះជាប់ភាសាអង់គ្លេសគេ hold command plus R key ហ្នឹងគឺរយៈពេល10 ទៅ 10 second ដែរយ៉ាងតិច10 ទៅ 15 វិនាទីអូខេហើយបន្តមកទៀតយើងចូលដល់កន្លែងចំណុចនេះដល់ចំណុចMac OS Unity នេះយើងគ្រាន់តែជ្រើសរើសយក this Unity ហើយចុច continue មកការធ្វើបែបនេះដើម្បីយើង clean disk មុននឹងយើង install Mac OS Mojave ចូលអូខេយើងចុចលើ this Unity មកហើយចុចពាក្យ continue មកអូខេបន្តមកទៀតដល់ចំណុចនេះយើងជ្រើសរើស drive ណាមួយដែលយើងចង់ clean អូខេយើងចុចណាក៏បានដែរណាមុនក៏បានដែរអូខេបន្តមកទៀតយើងចុចលើពាក្យ partition បាទអូខេហើយមកដល់ចំណុចនេះយើងចាប់ផ្ដើម clean drive មួយដែលយើងចង់ clean ណាអូខេយើងគ្រាន់តែ select លើទៅលើ drive ហ្នឹងមកហើយយើងចុចសញ្ញាលេខដកក្រោមនេះមកបាទហើយបន្តមកទៀតយើងក៏ធ្វើដូចគ្នាដែរនេះយើងចុចលើ drive ហ្នឹងមួយមកយើងចុចសញ្ញាលេខដកហើយចុចពាក្យ apply មកអូខេកន្លែងនេះក្រោយពីយើងបានចុចសញ្ញាលេខដករួចយើងចុចពាក្យ apply អូខេហើយបន្តមកទៀតនៅចំណុចនេះយើងចុច petition មកអញ្ចឹងហាក់សុញតោះហ្នឹងចាប់ផ្ដើម clean ហើយបាទមានន័យថាវាចាប់ផ្ដើម format នៅលើ disk របស់ Mac បន្តមកទៀតយើងរងចាំ disk ហ្នឹង clean រហូតដល់ពាក្យមួយពាក្យ done នេះបានចប់បាទអូខេអញ្ចឹងមកដល់ចំណុចនេះមានន័យថាយើងបាន clean ឬបាន format នៅលើ Hackintosh ឬ disk នឹងបានចប់សពគ្រប់ហើយយើងគ្រាន់តែចុចលើពាក្យ done ពណ៌ខៀវនេះមកអូខេហើយបន្តមកទៀតនេះយើងបាន clean វាហើយយើងមានន័យថា partition យើងដោយសារកុំព្យូទ័រនេះមានទំហំ 256GB អញ្ចឹងយើងបាន format រួចហើយអញ្ចឹងចូលដល់ចំណុចនេះយើងចាប់ផ្ដើមចូល install តែម្ដងបាទអញ្ចឹងខ្ញុំសូមបញ្ជាក់កន្លែងនេះតិចនៅមិនពេលយើងback ត្រឡប់ back មានត្រឡប់មកក្រោយវិញណាអញ្ចឹងនៅកន្លែងនេះមានចំណុចកំហុសមួយដោយសារថតកន្លែងនេះអត់ជាប់បាទនេះកន្លែងខ្ញុំសូមបញ្ជាក់កន្លែងនេះគឺមានសញ្ញាពណ៌ក្រហមហ្នឹងយើងចុចខ្វែងហ្នឹងមកដើម្បី back អូខេ back ហើយបានវាចូលមកដល់កន្លែងនេះចូលដល់កន្លែងនេះយើងគ្រាន់តែចុចជ្រើសរើសយក reinstall Mac OS មកហើយបន្តមកទៀតយើងចុចពាក្យ continue មកបាទហើយក្នុងនេះយើងអត់មានត្រូវអីទេយើងចុចពាក្យ continue ដដែលមកបាទហើយមកដល់ចំណុចនេះយើងចុចពាក្យ agree មកបាទចុច agree ហើយនេះដល់ពេលយើងចុច agree រួចវាឲ្យយើងI have read and agree with the term of the software license agreement យើងចុចពាក្យ agree ដដែលមកបាទអូខេនៅមកដល់ចំណុចនេះយើងចុចជ្រើសរើស this យើងដោយសារយើងដាក់ឈ្មោះ Mac អញ្ចឹងយើងចុចលើ this ហើយយើងចុចពាក្យ install ខាងក្រោមនេះមកអូខេអញ្ចឹងការ install នេះវាអាស្រ័យទៅលើល្បឿននៃអ៊ីនធឺណិតដែរបើសិនយើងដំណើរការអ៊ីនធឺណិតនោះចាប់ពី8ទៅ12 MB ឬក៏អាចធំជាងនេះដំណើរការ install Mac នៅលើកុំព្យូទ័រយើងក៏ដំណើរការបានលឿនដែរបាទអញ្ចឹងយើងរងចាំវារយៈពេល1ម៉ោងទៅ2ម៉ោងដើម្បី install Mac ចូលកុំព្យូទ័ររបស់យើង
ok chẳng rong chạm rồi đó sinh nhà bộ khiếu này bị pin bạn ok coi bị sinh nhà bộ khiếu pin vì năng load restart ở xoay word luôn ấy viên load restart computer cho một bên chơi ok bây giờ mà tiết dương rong chạm mà cái này restart ấy thì về chất bị một pay là Samsung tí tiết nằm ở về restart mà xin năng cho bạn ok rong chạm đá ok nó bây giờ về restart cho về năng tranh màu bài này bạn nó bây giờ về tranh màu bài này dương ai chưa rơi và tây nam muối để dương trong đá nó này mình tây chỉ ra chân dương cần là select tây nam muối máu hay tao mới cho bị continue bạn ok cái này này dương chưa rơi keyboard layout mà sao nó dương cho bảo vệ load mà chân từ 4 nhưng còn cho abc hay cho continue màu rương mỗi tiết dương ai chưa rơi keyboard layout mỗi tiết dương cho show all đi mất ok nó về đây dương cho show all mất vì trên keyboard chỉ ra keyboard layout chỉ ra nó dương thôi ca cho rơi bạn ở chẳng dương ai cho rơi abc này q w e r t z này các bạn hay cho việc continue đi màu ok okต่อมาទៀតដល់ចំណុចនៃការជ្រើសរើស Wi-Fi ចំណុចនេះគេដាក់ select your Wi-Fi network ចឹងកន្លែងនេះយើងអត់មានអីទៅពិបាកទេយើងជ្រើសរើស Wi-Fi ដែលយើងភ្ជាប់មកហើយបន្តមកទៀតចុចពាក្យ continue អូខេមកដល់ចំណុចនេះយើងវាយ password Wi-Fi ដែលយើងជ្រើសរើសមកហើយចុចពាក្យ continue អូខេមកដល់ data និង privacy នេះយើងគ្រាន់តែចុចពាក្យ continue មកបានអូខេមកដល់ចំណុចនេះយើងគ្រាន់តែចុចពាក្យ don't transfer any information now ហើយចុចពាក្យ continue មកបានអូខេអញ្ចឹងមកដល់កន្លែងនេះយើងមិនបាច់វាយ Apple ID ចូលទេយើងចុចពាក្យ set up later អូខេហើយបន្ទាប់ពីយើងចុចពាក្យ set up later យើងចុចពាក្យកន្លែងនេះគេដាក់ don't skip និង skip យើងចុចពាក្យ skip មកបាទ skip វាសិនមក skip ហ្នឹងមានន័យថាយើងអត់ទាន់ប្រើ Apple ID នៅលើ Mac របស់យើងទេអូខេបន្តមកទៀតយើងចុចពាក្យ agree នៅលើកន្លែងនេះអូខេហើយវា load មកកន្លែងនេះយើងចុចពាក្យ agree ដដែលមកបាទ agree ហើយវា load agree បាទអូខេមកដល់កន្លែងនេះយើងអាចដាក់ឈ្មោះរបស់យើងមកដាក់ឈ្មោះអីមួយនៅលើ computer របស់យើងមកហើយដាក់ password new password និង verify password ហ្នឹងមកមានន័យថាបញ្ជាក់ទៅលើ password ហ្នឹងពេល password ហ្នឹងយើងអាចដាក់ត្រឹមលេខ4ខ្ទង់4ខ្ទង់ឬ6ខ្ទង់ឬ8ខ្ទង់ដែលយើងចង់ដាក់បានហើយចឹងបន្តមកទៀតយើងចុច continue មកអូខេមកដល់នេះយើងចុច continue ទៀតមកបាន express setup នេះចុច continue ទៀតមកអូខេមកដល់កន្លែងនេះគេឲ្យជ្រើសរើសអេក្រង់មានន័យថាជ្រើសរើសនៅលើយើងចង់ដាក់ live ឬដាក់ dark គេបើយើងចង់ដាក់ live ចុចលើ live មកបើចង់ដាក់ dark យើងចុច dark មកបាទហើយបន្តមកទៀតយើងចុច continueអូខេនេះវានឹងលេចមកបែបនេះគេអូខេនេះជាដំណាក់កាលចុងក្រោយមានន័យថា macOS Mojave 10.14.6 យើងត្រូវបានដំឡើងចប់សពគ្រប់ហើយបាទអញ្ចឹងនេះជារបៀបក្នុងការដំឡើង macOS Mojave ដែលមាន version 10.14.6 បាទជាសូមអរគុណសម្រាប់បងប្អូនដែលបានតាមដានទស្សនា